ដែលផ្ងាពេលដឹងអាយុពិតច្បាស់ការពេលនេះបន្ទាប់ពីបានឃើញសម្បត្តិកំណើតរបស់ពេជ្រថៃបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះរឿងរ៉ាវពេជ្រថៃនៅលើបណ្ដាញទំនាក់ទំនងសង្គមបានផ្ទុះឡើងវិញម្ដងទៀតបន្ទាប់ពីមហាជនរីករាយរឿងរ៉ាវពេជ្រថៃធំមិនរួចជាពិសេសពេជ្រថៃនៅតែតូចល្អិតដដែលស្របពេលដែលតារាចម្រៀងផ្សេងៗដូចជាឡុងលីគួងក៏ដូចជា តារាចម្រៀងផ្សេងៗដែលប្រឡងនៅក្នុងជាមួយនឹងសម័យប្រឡងជាមួយនឹងពេជ្រថៃកាលពីប្រឡងដឹវ៉យគិតកម្ពុជារដូវកាលទី1ដែលពេជ្រថៃទទួលបានពានរង្វាន់គឺពេជ្រថៃមានអាយុចាប់ពី12ដល់13ឆ្នាំបន្ទាប់ពីប្រឡងហើយពេជ្រថៃក៏ក្លាយទៅជាតារាចម្រៀងរបស់ផលិតកម្មរស្មីហងមាស នៅក្នុងករណីដែលខ្លាចជាតារាចម្រៀងរបស់ផលិតកម្មរស្មីហងមាសពេជ្រថៃនៅតែមិនអាចធំរួចស្របពេលដែលក្មួយមួយនេះបើត្រូវបាននៅតែជាមួយនឹងជីដូនឪពុកម្ដាយបើមិនបានផ្ដល់ភាពកក់ក្ដៅដោយគាត់ទៅធ្វើការនៅក្នុងប្រទេសថៃហើយនៅក្នុងករណីនេះដោយគាត់មិនសូវមានអាហារហូបចុកគ្រប់គ្រាន់អាហារឧបរូបត្ថម្ភក៏មិនសូវមានអាហារដែលមានជីវជាតិក៏មិនសូវមាន ករណីនេះហើយដែលធ្វើឲ្យពេជ្រថៃបើខ្លាចទៅជាមនុស្សដែលមិនអាចធំទាន់ក្មេងដទេដែលករណីនេះធ្វើឲ្យមហាជននឹងរិះគន់ចំពោះពេជ្រថៃនិងសួរសំណួរហាក់បីដូចជាបញ្ចាច់បញ្ចើក៏ដូចជាញាស់លេងជាមួយនឹងក្មួយប្រុសពេជ្រថៃរហូតធ្វើឲ្យក្មួយប្រុសពេជ្រថៃខឹងសម្បាយយ៉ាងខ្លាំងហើយបងប្អូនមួយចំនួននឹងក៏ចង់ដឹងថាអាយុពេជ្រថៃនិងអាយុប៉ុន្មានបើយោងទៅតាមសម្បត្តិកំណើត របស់ពេជ្រថៃកាលពីការបង្ហាញបាននៅក្នុងកម្មវិធី The Voice Kids Cambodia ពេជ្រថៃកាលនោះគឺមានអាយុ12ចូល17ឆ្នាំឥឡូវនេះពេជ្រថៃមានអាយុ17ឆ្នាំហើយចូលមកដល់ឆ្នាំ2021នេះករណីក្រោយពីការផ្ទុះម្ចាស់ពាន The Voice Kids Cambodia ពេជ្រថៃមិនមែនបាអាយុតិចនោះទេគឺអាយុច្រើនហើយ ប៉ុន្តែគាត់តែនៅតែមិនអាចធំទៅរួចដោយសារតែបញ្ហាសុខភាពរបស់គាត់ក៏ដូចជាការវិវត្តរបស់គាត់ដូច្នេះបងប្អូនប្រជាប្រិយមិត្តមួយចំនួនដែលដឹងអាយុពិតរបស់ពេជ្រថៃសូមមេត្តាបាទឈប់បញ្ចាច់បញ្ចើគាត់ទៀតទៅគ្រប់គ្នាប្រកាសជាដឹងបាទថាអាយុពិតរបស់ពេជ្រថៃប៉ុន្មានហើយដោយខ្ញុំបាទបានជម្រាបជូនអញ្ចឹងហ៎ បាយយងទៅតាមថ្ងៃខែឆ្នាំកំណើតរបស់ពេជ្រថៃពេជ្រថៃគឺកើតនៅក្នុងថ្ងៃអង្គារទី21ខែមីនាឆ្នាំ2004បាយយើងកើតតាំងពីឆ្នាំ2004មកដល់ឆ្នាំ2026នេះគឺពេជ្រថៃគាត់មានវ័យពេញកំឡោះហើយគាត់មានវ័យពេញរូបពេញរាងហើយប៉ុន្តែគាត់ធំមិនទាន់នៅក្មេងដទេអញ្ចឹងគាត់ជារឿងមួយដែលធ្វើឲ្យមានករណី បើបញ្ចាច់បញ្ចើនឹងបើចង់ដឹងចង់លឺអំពីជីវិតពិតនិងអាយុពិតរបស់តារាចម្រៀងរបស់ផលិតកម្មរស្មីហងមាសរូបនេះដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like